្លៀតពីស្រុកមកនៅទីក្រុងសែនឆ្ងាយតែចិត្តមិនណាយនឹកគ្រាជុំជុំគ្រួសារតាក្នុងពេលនេះលោកធ្វើអ្វីសុំទុកយ៉ាងណាយប់ថ្ងៃហូរទឹកនេត្រាគ្មានអ្នកណានៅក្បែរអ្នកម្ដាយទោះយ៉ាងណាក៏នាងស៊ូទ្រាំយ៉ាងណាក៏សូមថ្លែងប្រាប់ម្ដាយថ្លៃកុំបារម្ភថ្វីថ្ងៃមួយកូនបានជោគជ័យកូនថ្លៃវល់វៃមិនខានយ៉ាងណាក៏សូមថ្លែងប្រាប់មិនយូរបានជួបវិញណាយើងនឹងបានជួបជុំរស់សុខខំដរាបរៀងទៅស្ដាប់ហើយត្រូវចាំថាគុណម្ដាយថ្លៃណាមិនអាចយកអ្វីមកផ្ទឹមបងល្អខ្លាំងណាមានអ្វីៗជូនកូនទាំងផងនេះគឺទឹកចិត្តដ៏ស្មោះនៃអ្នកមានគុណដ៏ថ្លៃថ្លាពីអ្នកមានគុណដ៏ថ្លៃថ្លាសុខគង